ញ្ជើញកញ្ញាប៉ាន់អមរធីតាស្ថាបនិកក្រុមហ៊ុន SDC Group ឡើងថ្លែងធ្វើបទបង្ហាញចា៎នាងខ្ញុំសូមគោរពអស់លោកលោកស្រីនាងកញ្ញាហើយក៏ខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គគណៈកម្មការនិងបងប្អូននិស្សិតជាពិសេសថ្ងៃនេះមានវត្តមានដ៏ខ្ពង់ខ្ពស់ពីសំណាក់អ្នកមកពីគ្រប់ស្ថាប័នទាំងអស់និងម្ចាស់អាជីវកម្មដើម្បីឲ្យនាងខ្ញុំបានធ្វើការចែករំលែកហើយជាពិសេសចា៎សម្រាប់បងប្អូននិស្សិតដែលជាស្ត្រីថ្ងៃនេះដោយសារតែខ្ញុំមានងារជាកញ្ញាអញ្ចឹងខ្ញុំសូមនិយាយអ្វីតាក់ទងជាមួយនឹងយើងនៅលីវតែយើងត្រូវធ្វើរបៀបម៉េចដើម្បីយើងដឹងថាខ្លួនយើងជាស្ត្រីម្នាក់ខ្ល้ายជាអ្នកដឹកនាំនៅក្នុងគ្រួសារមួយហើយនឹងដឹកនាំក្នុងសង្គមដឹកនាំនៅក្នុងស្ថាប័នហើយនឹងជាអ្នកចែករំលែកមួយដ៏សំខាន់សម្រាប់ទិសដៅស្ថាបនារបស់សង្គមជាតិនិងការអភិវឌ្ឍទៅតាមសម័យកាលនៃសកលភាវូបនីយកម្មរបស់យើងនេះអញ្ចឹងខ្ញុំសូមជម្រាបសួរទៅអស់លោកវិញស្ត្រីខ្មែរយើងតាំងពីបុរាណកាលមកខ្ញុំនឹងធ្វើការបន្សំរវាងទស្សនៈវិជ្ជាកាលពីបុរាណកាលរបស់ថ្នាក់ដឹកនាំរបស់យើងបុព្វបុរសយើងកាលពីសម័យបុរាណនិងការវិវត្តនៃសកលភាវូបនីយកម្មនាសម័យបច្ចុប្បន្ននេះខ្ញុំនឹងមិនធ្វើការបកស្រាយអំពីខ្លួនឯងច្រើនទេប៉ុន្តែខ្ញុំព្យាយាមចែករំលែកអ្វីដែលជាចំណុចសំខាន់ដែលយើងជាស្ត្រីខ្មែរយើងយល់ដឹងថាខ្លួនយើងមានអីហរថ្ងៃហ្នឹងហើយយើងជាតភ័យថាំងខ្លាចតែរៀនខ្ពស់ទៅអត់មានប្តីមែនទេបងស្រីតើប៉ុន្តែកុំភ្លេចថាគោលការណ៍របស់រដ្ឋាភិបាលក្តីគោលការណ៍របស់សកលភាវូបនីយកម្មឬមួយក៏គោលនយោបាយជាសកលគឺស្ត្រីដើរតួជាឆ្អឹងខ្នងសេដ្ឋកិច្ចដ៏សំខាន់ប៉ុន្តែចំណុចអវិជ្ជមានមួយដែលយើងតែងតែឮជារៀងរាល់ថ្ងៃហើយយើងត្រូវបានគេមិនឲ្យតម្លៃហ្នឹងគឺថាស្រីឲ្យតែរៀនខ្លាំងបន្តិចឬក៏ផ្កែបន្តិចហ្នឹងតាំងអឺអានឹងវាជាចំណុចមួយចាហើយធម្មជាតិបង្កើតយើងជាស្ត្រីមកហ្នឹងគឺមានភាពអស្ចារ្យមែនតែនខ្ញុំបានចាំបណ្ដាំបងស្រីខ្ញុំម្នាក់ដែលគាត់ជាអ្នកជោគជ័យក្នុងជាក្នុងអាជីវកម្មមួយក្នុងស្រុកខ្មែរយើងហ្នឹងខ្ញុំសូមលើកអំពីអ្នកនោះអ្នកជោគជ័យក្នុងស្រុកខ្មែរយើងបានច្រើនព្រោះធៀបបើទៅជីដូនជីតាបុព្វការីជនរបស់យើងតាំងពីសម័យមហានគរមកគឺស្ត្រីហ្នឹងហើយជួយបរោះឲ្យជោគជ័យហើយក៏ជាស្ត្រីដែលចេះធ្វើអាជីវកម្មតាំងពីសម័យអង្គរមានចិនចូលមកម្ល៉េះចឹងខ្ញុំចង់ជំរាបថាស្ត្រីគឺមាន3យ៉ាងដែលសំខាន់សម្រាប់ខ្លួនឯងទី1គឺរូបសម្បត្តិរូបសម្បត្តិហ្នឹងគឺតាក់ទងជាមួយនឹងសុខភាពមិនមែនតស្អាតតខ្ពស់ដូចខ្ញុំទេពោលវិធីការងារនេះមិនមែនប្រឡងបងកញ្ញាទេចាប៉ុន្តែយើងត្រូវធ្វើម៉េចឲ្យខ្លួនយើងល្អហេតុអីបានអញ្ចឹងសង្គមឥឡូវក៏ត្រូវការភាពស្អាតបាតដែរមុននឹងយើងធ្វើរដឹកនាំគេឬមួយក៏ចង់ឲ្យគេចាប់អារម្មណ៍មកលើយើងឬមួយក៏ចង់ជាគំរូដល់មនុស្សដទៃទៀតតើយើងសម្អិតសម្អាងកាយយើងរៀបចំអេរីយ៉ាបត់របស់យើងសិនបានន័យថា first impression ដែលភាសាអង់គ្លេសគេថាអញ្ចឹងណាចាអញ្ចឹងហើយតើតើមួយមួយទៀតគឺតែងតែបកការីជនរបស់យើងតែងតែប្រាំយើងថាយើងត្រូវមានវិជាសម្បត្តិកាលពីសម័យបុរាណស្ត្រីខ្មែរយើងគឺចេះទាំងអស់ដេរបាចចុលយើងមើលស្រីខ្លាំងប៉ុណ្ណាសូម្បីតែមជុលមួយអាចដេរអាលប្តីពាក់បានហើយផ្គប់ចិត្តដៃឲ្យស្លាប់នៅក្នុងដៃតើស្រីខ្មែរខ្លាំងដែរអត់តើតើមួយការអប់រំកូនចៅអ្នកម្ដាយជាទីគោរពរបស់ខ្ញុំក៏ផ្ដាំខ្ញុំថាកូនជាស្រីមែនក៏ប៉ុន្តែកូនត្រូវតែរឹងតឹងព្រោះហេតុអីបើកូនល្អកូនរឹងតឹងមិនខ្វះទេមនុស្សល្អត្រូវតែមានចិត្តអញ្ចឹងខ្ញុំចង់លើកទឹកចិត្តឲ្យក្មេងស្រីទាំងអស់ឬក៏យុវតីទាំងអស់គុំផ្ដោតពីភ័យខ្លាចខ្លាចតែបាត់បង់គ្រួសារខ្លាចទៅពេលរៀនខ្ពស់ពេកអត់សមារណកម្មអាស៊ានចិត្តមកដល់ហើយបរិសុទ្ធល្អណាស់ចេញវិញអាស៊ានអាចជ្រើសរើសបានតើតើមួយទៀតនេះជាចំណុចដែលខ្ញុំចង់ផ្ដោតគឺចរិយាសម្បត្តិដល់ពេលមានរូបសម្បត្តិហើយស្អាតដល់ពេលចេះដឹងខ្ពង់ខ្ពស់រៀនចប់ Master រៀនចប់ Doctor ស្អាតដល់ពេលក្អេងក្អាងវាទៅជាបាត់តម្លៃវិញនឹងវាជាចំណុចដែលយើងចែងតែមើលរំលងហើយបរិះគេឲ្យតម្លៃយើងដោយសារតែយើងហ្នឹងយើងមើលស្រីខ្មែរដែលឡើងមកលើវេទិកាសិស្សច្បងឬមួយក៏រៀនច្បងរបស់ខ្ញុំទាំងអស់គ្នាឃើញគាត់ឡើងមកមានភាពរស់រាយនឹងហើយវាជាចំណុចដែលសំខាន់បំផុតដែលយើងអាចសម្លាប់មនុស្សបានគ្រប់ប្រភេទទាំងអស់សម្លាប់នេះខ្ញុំចង់បានន័យថាសម្លាប់ដោយវិធីត្រជាក់
ស្នាមញញឹមប្រកបដោយមន្តស្នេហ៍ទន់ភ្លន់រឹងប៉ឹងហើយនឹងមានអំណត់ព្រមទាំងសេចក្តីក្លាហានប្រកបដោយជំនឿចិត្តខ្ពស់ខ្ញុំចង់ឲ្យស្ត្រីខ្មែរធ្វើការសិក្សាស្រាវជ្រាវតាំងពីអ្វីដែលយើងមាននៅក្នុងបុរាណកាលមកហេតុអីបានជាយើងមិនព្រមយកអ្វីដែលជារបស់យើងមានមកដែលយើងជ្រៀងបတ်ពងសាវតាខ្មែរគាត់ថាយើងមើលស្រមអត្តន័យនេះក៏ប្រាប់ថាប្រទេសកម្ពុជាយើងពីមុនមកនឹងមិនធម្មតាទេហើយយើងអីយើងមិនបកបន្សំអ្វីដែលជាបច្ចុប្បន្នកាលនេះដើម្បីធ្វើឲ្យគ្រប់យ៉ាងសម្រាប់ជីវិតយើងខ្ល้ายជាមេរដ្ឋនាំមួយដ៏ល្អមុននឹងយើងខ្ល้ายជាមេរដ្ឋនាំគេលុះត្រាតែយើងមេរដ្ឋនាំខ្លួនឯងសិនបន្ទាប់មកដឹកនាំក្នុងគ្រួសារមើលបរោះគាត់រើសប្រពន្ធគាត់មើលហើយចរិយាសម្បត្តិរូបសម្បត្តិវិជាសម្បត្តិថែមនឹងទ្រព្យសម្បត្តិកូនតែមួយផ្ទះកាច់ជ្រុំទៀតតែចាអញ្ចឹងហើយកន្លងមកខ្ញុំតែងតែបោកខាត់ថាពុនដូចបងខ្លួនខ្ញុំខ្ញុំធ្លាប់ធ្វើជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រអរិយាពេល7ឆ្នាំហើយកូនសិស្សរបស់ខ្ញុំខ្ញុំតែងតែបង្រៀនក្រៅអំពីកម្មវិធីសិក្សាខ្លះដើម្បីបញ្ជ្រាបឲ្យគាត់ស្គាល់អំពីសក្តានុពលនិងអ្វីគ្រប់យ៉ាងដែលតាក់ទិនជាមួយនឹងសង្គមព្រោះបើយើងឲ្យតែរៀនក្នុងទ្រឹស្ដីយើងមិនផ្សារភ្ជាប់ជាមួយការអនុវត្តខាងក្រៅទេគាត់អាចនឹងមិនច្បាស់លាស់ដល់ពេលគាត់ចេញធ្វើការរមូលក៏គាត់យ៉ាងក៏ខ្ល้ายជាអ្នកគ្រប់គ្រងទៅលើគេលើផ្នែកស្ថាប័នណាមួយទៅវាមិនជាបច្ច័យល្អសម្រាប់គាត់អញ្ចឹងហើយនៅក្នុង Facebook ខ្ញុំតែចែករំលែកអ្វីដែលជាផលចំណេញខ្ញុំអត់ស្អីបាន selfie យូរម្ដងព្រោះចង់ធ្វើ marketing ខ្លួនឯងដែរដោយសារតែខ្ញុំជាដៃគូអាជីវកម្មក្នុង6ក្រុមហ៊ុនខុសគ្នាបើនិយាយអំពីជីវិតអាជីវកម្មវិញគឺថាខ្ញុំមានភាពក្មេងខ្ចីផ្នែកអាជីវកម្មបើប្រៀបធៀបជាមួយនឹងបងបងក៏ប៉ុន្តែអ្វីដែលខ្ញុំមានគឺខ្ញុំផ្សារភ្ជាប់ជាមួយនឹងទ្រឹស្ដីកាលពីសម័យបុព្វកាលរបស់ដូនតាយើងក៏ថាឈើកោងធ្វើកង់ជាត្រង់ធ្វើកម្មអញ្ចឹងយើងចេះអីយើងជួយគេផ្នែកហ្នឹងអញ្ចឹងបណ្ដាការចែករំលែកនៅសង្គមហ្នឹងហើយគាត់ថាយើងតែផ្នែកអញ្ចឹងក៏វាជារឿងមួយល្អដែរសម្រាប់យើងជាអ្នកនាំចានេះខ្ញុំសូមអរគុណចាអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់អរគុណចាចាសូមថ្លែងអំណរគុណដល់កញ្ញាប៉ណ្ណមរតីដែរតាមបីមោទនភាពតអូដងអូដងនៃគ្រូសាខ្ញុំ